皆さんこんにちはそして皆ទាំងអស់គ្នា Hi everybody Samnang ですខ្ញុំគឺសំណាង前回はひふへほを学びました皆さん覚えましたか今日はまたひらがなを5つ勉強したいと思いますមេរៀនលើកមុនយើងបានរៀនពីអក្សរひらがなហាហ៊ីហ្វឺហេហូរួចមកហើយអ្នកទាំងអស់គ្នានឹងចាំវាបានទេថ្ងៃនេះយើងនឹងបន្តរៀនអក្សរひらがなចំនួន5ទៀតអក្សរទាំងនោះមានដូចជាម៉ាមីムメモでは早速始めましょうតោះចាប់ផ្ដើមទាំងអស់គ្នាម៉ាសូមមើលពីសរសេរអក្សរម៉ាអក្សរម៉ាគឺមាន3គំនូឧទាហរណ៍毎日មានន័យថារាល់ថ្ងៃអក្សរបន្ទាប់គឺអក្សរមីសូមមើលពីសរសេរអក្សរមីអក្សរមីគឺមាន2គំនូឧទាហរណ៍មីឈីមានន័យថាផ្លូវអក្សរបន្ទាប់មកទៀតគឺអក្សរមឺសូមមើលពីសរសេរអក្សរមឺអក្សរមឺគឺមាន3គំនូឧទាហរណ៍មឺរីមានន័យថាមិនអាចទៅរួចអក្សរបន្ទាប់គឺអក្សរម៉ែសូមមើលពីសរសេរអក្សរម៉ែអក្សរម៉ែគឺមាន2គំនូឧទាហរណ៍ម៉ែមានន័យថាភ្នែកអក្សរចុងក្រោយគឺអក្សរម៉ូសូមមើលពីសរសេរអក្សរម៉ូអក្សរម៉ូគឺមាន3គំនូឧទាហរណ៍ម៉ូជីមានន័យថាអក្សរではクイズをやってみましょうតោះសាកល្បងធ្វើតេស្តទាំងអស់គ្នាចំពោះតេស្តនេះខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាទាយអក្សរថាតើជាអក្សរអ្វីខ្ញុំទុកពេល3វិនាទីឲ្យអ្នកទាំងអស់គ្នាបន្ទាប់មកខ្ញុំនឹងអានចម្លើយពីខាងក្រោយតោះចាប់ផ្ដើមទាំងអស់គ្នាមីម៉ាម៉ែもむ well done いかがでしたかយ៉ាងម៉េចហើយអ្នកទាំងអស់គ្នាធ្វើត្រូវអត់កុំភ្លេចមើលវីដេអូនេះឡើងវិញប្រសិនបើអ្នកទាំងអស់គ្នានៅមិនទាន់ចាំអក្សរទាំងអស់នោះនិងកុំភ្លេចសាកល្បងធ្វើតេស្តម្ដងទៀតមេរៀនថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមទាន់បើអ្នកទាំងអស់គ្នាគិតថាវីដេអូនេះមានប្រយោជន៍សូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំផង今日ここまでですこの動画がいいと思ったらいいねとチャンネル登録お願いしますそれではまた次回の動画でお会いしましょうជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ